ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Sabai Session by Playing ហើយជំរាបសួរអេឡាចាជំរាបសួរបងសុខសប្បាយអត់សុខសប្បាយបងចាំបងវិញសុខសប្បាយដូចគ្នាមករយៈហ្នឹងលវលអត់លវលតិចតួចបងតាមក៏ប៉ុតទៅគឺអត់សូវមានការងារច្រើនដូចមុនទេចាចង់សួរអេឡាថាហេតុអីបានយកជ្រើសរើសយក5បទនេះមក cover ថ្ងៃនេះដោយសារតែខ្ញុំគិតថាខ្ញុំនឹងយកបត5បត់នេះយកមកកែទៅជា acoustic ហើយនឹងធ្វើឲ្យអ្នកដែលបានស្ដាប់បត់ហ្នឹងគាត់ប្លែកអារម្មណ៍ណាតែប៉ុណ្្នឹងបងហ្នឹងហើយក៏ចង់សួរអេឡាផងដែរថាក្នុងចំណោម5បត់នេះតើពេញចិត្តបត់មួយណាជាងគេដែរ5បត់ហ្នឹងខ្ញុំពេញចិត្តបត់នឹកផ្ទះណាស់ព្រោះឲ្យខ្ញុំពេលដែលយើងស្ដាប់បត់ហ្នឹងទៅមានអារម្មណ៍ថាយើងនឹកទៅដល់ផ្ទះដែលយើងខានទៅលេងយូរនឹកប៉ាម៉ាក់ហើយមានអារម្មណ៍ថាfeel ដូចនៅសុខសេរអីចឹងចង់ដឹងពីអារម្មណ៍របស់អេឡាដែលបានចូលរួមនៅក្នុងកម្មវិធី Sabai Session by Playing ជាអាទិទី1នៅក្នុងខែទី1នេះសម្រាប់ខ្ញុំគឺខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនតើបងហើយក៏មានអារម្មណ៍ថាប្លែកដែរព្រោះអីអត់ធ្លាប់ចូលក្នុងកម្មវិធី Sabai ពីមុនមកជាចុងក្រោយមានអីនិយាយទៅកាន់ទស្សនិកជនក៏ដូចជា fan របស់អេឡាដែរជាចុងក្រោយក៏សូមអរគុណទៅដល់បងបងដែលតែងតែ view ក៏ដូចជាតាមដាន account ឬមួយក៏បទចម្រៀងរបស់ខ្ញុំហើយក៏សូមអរគុណជូនពរឲ្យជួបតែសេចក្តីសុខហើយនឹងជៀសផុតពីជំងឺ Covid អូខេអរគុណអេឡាហើយអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនានៅ Sabai Session by Playing Session ទី1ហើយយើងនឹងជួបគ្នានៅ Session បន្តទៀត Bye bye ជីវិតត្រូវតែតស៊ូ